ជំរាបសួរបុប្ផាចាសជំរាបសួរភារីចាសបុប្ផាអង្គការសុខភាពពិភពលោកនឹងបើកកិច្ចប្រជុំបន្ទាន់មួយនៅថ្ងៃព្រហស្បតិ៍នេះក្នុងទីក្រុងហ្សឺណែវប្រទេសស្វីសដែលនៅក្នុងនោះស្ថាប័នសុខភាពរបស់អង្គការសហប្រជាជាតិនឹងសម្រេចថាតើត្រូវប្រកាសអាសន្នជាលក្ខណៈអន្តរជាតិស្ដីពីការឆ្លងរីករាលដាលមេរោគកូវីដ-19នេះដែរឬទេចាប់តាំងពីមានផ្ទុះលេចមុខកូវីដ-19នៅប្រទេសចិនកាលពីចុងខែធ្នូអង្គការសុខភាពពិភពលោកបានកោះប្រជុំបន្ទាន់បែបនេះពីលើករួចមកហើយបុប្ផាប៉ុន្តែជារៀងរាល់លើកគឺមិនបានសម្រេចប្រកាសអាសន្នជំវិញការរីករាលដាលមេរោគកូវីដ-19នោះទេអញ្ចឹងតើលើកនេះគេអាចនឹងសង្ឃឹមអ្វីពីការប្រជុំរបស់អង្គការសុខភាពពិភពលោកនៅពេលនេះបុប្ផាចាស់ភារីអង្គការសុខភាពពិភពលោកបើកការប្រជុំបន្ទាន់មួយនៅថ្ងៃប្រហ័សនេះគឺនឹងបន្ទាប់ពីអគ្គនាយកប្រធានសុខភាពអង្គការសុខភាពពិភពលោកនឹងគឺលោក Tedros ទើបតែត្រឡប់ពីទីក្រុងបេកាំងកាលពីថ្ងៃពុធម្សិលមិញតាមអគ្គនាយកអង្គការសុខភាពពិភពលោកភារីគឺថាកិច្ចប្រជុំបន្ទាន់នេះនឹងផ្ដោតសំខាន់ទៅលើការសម្រេចចិត្តរបស់គណៈកម្មការដែលថាតើគេត្រូវប្រកាសអាសន្នជាលក្ខណៈអន្តរជាតិស្ដីពីមេរោគកូវីដ-19ថ្មីដែរឬទេនៅក្នុងការប្រជុំបន្ទាន់ពីលើកន្លងមកគឺថាអង្គការសុខភាពពិភពលោកនឹងបានបដិសេធមិនប្រកាសអាសន្នទេនៅក្នុងហេតុផលថាការរីករាលដាលមេរោគកូវីដ-19ថ្មីគឺកើតមានច្រើនតែនៅក្នុងប្រទេសចិនចំណែកឯការឆ្លងទៅបរទេសនៅក្រៅប្រទេសចិនគឺមានចំនួនតិចតួចនៅឡើយនៅក្នុងសេចក្តីប្រកាសជាផ្លូវការគឺថាអង្គការសុខភាពពិភពលោកធ្លាប់បានអះអាងថាគេនៅមិនទាន់ប្រកាសអាសន្នដោយសារថាមេរោគកូវីដ-19នេះអភិរីគឺនៅមិនទាន់គ្រោះថ្នាក់គំរាមកំហែងខ្លាំងទៅដល់សុខភាពសាធារណៈនៅក្នុងពិភពលោករហូតដល់ថ្នាក់ធ្វើឲ្យអង្គការនោះត្រូវគេប្រកាសអាសន្នក៏ប៉ុន្តែនៅពេលដែលចំនួនមនុស្សស្លាប់ដោយសារកូវីដ-19ភិរីបានកើនឡើងជាបន្តបន្ទាប់នៅប្រទេសចិនរហូតដល់ជាង170នាក់គិតនៅត្រឹមថ្ងៃពុធម្សិលមិញគឺថាហើយនឹងឆ្លងទៅដល់មនុស្សជាង7000អ្នកដែលនៅក្នុងនោះជាង60អ្នកនៅក្នុងបណ្ដាប្រទេសផ្សេងក្រៅតែពីចិនយ៉ាងដូចនេះភារីការសម្រេចចិត្តមិនប្រកាសអាសន្នគឺថាបានធ្វើឲ្យអង្គការសុខភាពពិភពលោកនឹងបានរងការរិះគន់ខ្លាំងតាក់ទងទៅនឹងការសម្រេចចិត្តរបស់អង្គការសុខភាពពិភពលោកស្ដីពីការប្រកាសអាសន្ននៅក្នុងករណីឆ្លងរាតត្បាតកូវីដ-19នេះភារីគឺថាមានការលើកឡើងថាអង្គការសុខភាពពិភពលោកនឹងបានរងការដាក់សម្ពាធខ្លាំងពីប្រទេសចិនដែលធ្លាប់បានចេញមុខប្រឆាំងមិនឲ្យអង្គការសុខភាពពិភពលោកសម្រាប់ប្រកាសទៅលើករណីឆ្លងមេរោគកូវីដ-19នៅប្រទេសចិនតាមប្រភពអ្នកជំនាញដែលបានចូលរួមនៅក្នុងការប្រជុំបន្ទាន់ពីលើកន្លងមករបស់អង្គការសុខភាពពិភពលោកគឺកាលពីថ្ងៃទី22ហើយនិង23មករាកន្លងមកនេះអភិរិយគឺមានជាលើកទី1នៅក្នុងប្រវត្តិការងាររបស់អង្គការសុខភាពពិភពលោកដែលគណៈកម្មការបន្ទាន់ដែលប្រមូលផ្ដុំដោយអ្នកជំនាញខាងសុខភាពមកពីប្រទេសចំនួន16និងជាអ្នកដែលត្រូវផ្ដល់យោបល់ទៅឲ្យអគ្គនាយកថាតើត្រូវសម្រេចប្រកាសសន្តិរិទ្ធិនោះគឺថាបានបែកបាក់គ្នាជាពីរក្រុមមានន័យថា 50% នៃសមាជិកនៃគណៈកម្មការដែលនៅក្នុងនោះមានប្រទេសចិនហើយនិងសម្ព័ន្ធមិត្តរបស់ចិនហ្នឹងគឺបានលើកដៃប្រឆាំងមិនឲ្យអង្គការសុខភាពពិភពលោកចេញសញ្ញាអាសន្ននៅក្នុងរឿងឆ្លងរាតត្បាតកូវីដ-19នៅប្រទេសចិនក៏ប៉ុន្តែលើកនេះភារីគេសង្ឃឹមថាអង្គការសុខភាពពិភពលោកនឹងមិនអាចចាញ់ការដាក់សម្ពាធរបស់ប្រទេសចិនទៀតទេកូវីដ-19មេរោគកូវីដ-19ថ្មីគឺបានឆ្លងរាតត្បាតកាន់តែខ្លាំងហើយលឿនទៅក្នុងប្រទេសជិត20ក្រៅតែពីប្រទេសចិនជាទីដែលមនុស្សជាង7000នាក់ត្រូវបានគេរកឃើញថាមានផ្ទុកមេរោគកូវីដ-19គេវាតម្លៃថាអង្គការសុខភាពពិភពលោកនឹងអាចសម្រេចប្រកាសអាសន្ននៅក្រៅកិច្ចប្រជុំនៅថ្ងៃនេះក៏អាចដោយសារតែមានការវិវត្តថ្មីដ៏គួរបារម្ភខ្លាំងភារីរបស់កូវីដ-19គឺបន្ទាប់ពីគេរកឃើញមានករណីឆ្លងពីមនុស្សទៅមនុស្សនៅក្រៅទឹកដីចិនដូចជានៅប្រទេសវៀតណាមប្រទេសជប៉ុនហើយនិងអាល្លឺម៉ង់ជាដើមសូមបញ្ជាក់ថានៅប្រទេសទាំង3នេះភារីអ្នកមានផ្ទុកមេរោគកូវីដ-19សុទ្ធតែអះអាងថាគេមិនដែលធ្លាប់ធ្វើដំណើរទៅប្រទេសចិននោះទេ
ខ្ញុំដូចជាមិនយល់ទេបុប្ផាចិនខ្លួនឯងកំពុងតែជួបវិបត្តិឆ្លងជំងឺរាតត្បាតមេរោគកូវីដ-19ប៉ុន្តែហេតុអ្វីបានជាចេញមុខជំទាស់មិនឲ្យអង្គការសុខភាពពិភពលោកនឹងប្រកាសអាសន្នស្តីពីករណីកូវីដ-19នេះទៅវិញចាភេរីតាមប្រភពពីអ្នកជំនាញសុខភាពដែលកាសែតបារាំងលឺម៉ុងបានជួបសម្ភាសន៍នៅក្នុងការប្រជុំពីលើកកន្លងមករបស់អង្គការសុខភាពពិភពលោកគឺថាអ្នកជំនាញរបស់ប្រទេសចិនបានដាក់សម្ពាធទៅលើសមាជិកដទៃទៀតរបស់គណៈកម្មការបន្ទាន់ស្តីពីកូវីដ-19គឺដើម្បីកុំឲ្យអង្គការសុខភាពពិភពលោកនឹងសម្រេចប្រកាសអាសន្នទៅលើករណីឆ្លងរាតត្បាតកូវីដ-19ដែលមានប្រភពចេញពីទីក្រុងវូហានប្រទេសចិនការប្រកាសអាសន្នណាមួយរបស់អង្គការសុខភាពពិភពលោកភេរីមានន័យថាគេនឹងចាប់អនុវត្តនូវយន្តការដោះស្រាយសុខភាពជាលក្ខណៈអន្តរជាតិដែលត្រូវបានបង្កើតឡើងនៅឆ្នាំ2005នៅក្នុងគោលដៅរួមកម្លាំងគ្នាជាអន្តរជាតិសម្រាប់ប្រយុទ្ធប្រឆាំងទៅនឹងជំងឺរាតត្បាតអតីតមន្ត្រីសុខភាពរបស់អង្គការសហប្រជាជាតិម្នាក់បាននិយាយថាយន្តការដោះស្រាយសុខភាពអន្តរជាតិនេះតាមពិតទៅត្រូវបានបង្កើតឡើងគឺនៅក្រោយពីកើតមានបញ្ហាលក្ខករណីជំងឺសានៅប្រទេសចិនកាលពីឆ្នាំ2003ប្រកាសអាសន្នរបស់អង្គការសុខភាពពិភពលោកភេរីមានន័យថាអន្តរជាតិនឹងប្រមូលរួមកម្លាំងគ្នាជាធ្លុងមួយជាពិសេសគឺផ្នែកហិរញ្ញវត្ថុសម្រាប់ការស្រាវជ្រាវវ៉ាក់សាំងក៏ដូចជាការព្យាបាលអ្នកជំងឺដោយសារកូវីដ-19អង្គការសុខភាពពិភពលោកប្រកាសអាសន្នមានន័យថាការគ្រប់គ្រងតាមដានការឆ្លងរាតត្បាតមេរោគកូវីដ-19ថ្មីដែលជាលក្ខណៈសកលនឹងគឺថានឹងធ្លាក់ទៅក្នុងដៃគ្រប់គ្រងរបស់អង្គការសុខភាពពិភពលោកគឺលែងជាការគ្រប់គ្រងផ្ដាច់មុខតែម្នាក់ឯងរបស់ប្រទេសចិនដោយពេលនេះទៀតហើយការលុកដៃណាមួយរបស់អង្គការសុខភាពពិភពលោកទៅក្នុងរឿងចាត់ចែងទៅលើការឆ្លងរាតត្បាតកូវីដ-19នៅប្រទេសចិននោះភីរីមើលទៅមិនមែនជារឿងស្វាគមន៍ណាស់ណារបស់ទីក្រុងពេកាំងនោះទេផ្ទុយស្រឡះពីការនៃសារការពី17ឆ្នាំមុនដែលចិនរងការរិះគន់ពីអង្គការសុខភាពពិភពលោកថាបានលាក់ករណីជំងឺរាតត្បាតសាគឺថារដ្ឋាភិបាលចិនពេលនេះបានបង្ហាញនូវដំណាភៀបដោយបញ្ជាក់ជានិច្ចរហូតពីចំនួនមនុស្សស្លាប់ហើយនឹងករណីឆ្លងថ្មីឲ្យពិភពលោកបានដឹងប្រធានាធិបតីចិនលោកស៊ីជីនពីងផ្ទាល់នៅបានចេញមុខប្រកាសដល់តែពីរដងព្រមមានពីការរាតត្បាតរបស់កូវីដ-19វីរុសទីផងគេវិតម្លៃថាដោយធ្វើដូច្នេះអភិរិយប្រធានាធិបតីចិននឹងចង់បង្ហាញថារដ្ឋាភិបាលហើយនឹងបកគុំនេះចិនគឺបានយកចិត្តទុកដាក់ហើយនឹងមានសមត្ថភាពចេះគ្រប់គ្រងវិបត្តិកូវីដ-19ដោយខ្លួនឯងដោយមិនចាំបាច់ជំនួយពីបរទេសពីអង្គការសុខភាពពិភពលោកនោះទេដោះស្រាយបញ្ហាដូចជាបិទទីក្រុងបង្ខាំងមនុស្សដល់ទៅជាង50លាននាក់ដើម្បីទប់ស្កាត់មិនឲ្យកូវីដ-19ចេញពីប្រទេសចិននេះអាចជាមោទនភាពខ្លាំងដែលលោកប្រធានាធិបតីចិននឹងចង់បង្ហាញទៅដល់ពិភពលោកជាពិសេសនៅក្នុងកលតិសៈដែលបកគុំនេះចិននេះកំពុងតែបាក់មុខខ្លាំងដោយសារតែវិបត្តិនៅហុងកុងការបោះឆ្នោតនៅតៃវ៉ាន់ហើយនឹងកំពុងមានចំនួនប្រតិកម្មជាមួយនឹងអាមេរិកមួយវិញទៀតភេរីគេវាតម្រូវថាចិនមិនចង់ឲ្យអង្គការសុខភាពពិភពលោកប្រកាសអាសន្នក៏ដោយសារថាបើប្រកាសអាសន្នមែននោះគឺអង្គការសុខភាពពិភពលោកនឹងអាចណែនាំឲ្យប្រទេសដទៃនៅក្នុងពិភពលោកនឹងមានការរឹតបន្តឹងនៅក្នុងការធ្វើដំណើរទៅប្រទេសចិនការរឹតបន្តឹងនៅក្នុងការធ្វើដំណើរគឺកើតឡើងផងដែរជាមួយនឹងការកាត់បន្ថយនៃការធ្វើជំនួយជាមួយនឹងចិនដែលនឹងអាចធ្វើឲ្យមានការប៉ះពាល់ខ្លាំងទៅដល់សេដ្ឋកិច្ចចិនណាភេរីទោះបីជាអង្គការសុខភាពពិភពលោកមិនទាន់ប្រកាសអាសន្នថ្នាក់អន្តរជាតិប៉ុន្តែប្រទេសជាច្រើនបានចាត់វិធានការផ្ទាល់ខ្លួនរៀងៗខ្លួនរួចហើយដើម្បីទប់ស្កាត់ទៅនឹងការឆ្លងរាលដាលមេរោគកូវីដ-19នេះបុប្ផាអញ្ចឹងតើការប្រកាសអាសន្នរបស់អង្គការសុខភាពពិភពលោកនឹងមានប្រយោជន៍អ្វីទៀតចាប់ពីនេះបើសិនជាអង្គការសុខភាពពិភពលោកប្រកាសអាសន្នជាលក្ខណៈអន្តរជាតិស្តីពីការរាលដាលនៃមេរោគកូវីដ-19មែននោះអ្វីដែលថ្មីគឺអង្គការសុខភាពពិភពលោកនឹងអាចប្រកាសឲ្យអន្តរជាតិនឹងរួមគ្នាជាធ្វើការស្រាវជ្រាវវិទ្យាសាស្ត្រដូចជាស្វែងរកវ៉ាក់សាំងជាដើមដើម្បីប្រឆាំងទៅនឹងមេរោគកូវីដ-19ថ្មីក៏ប៉ុន្តែបើនិយាយពីរឿងចរាចរណ៍ធ្វើដំណើរវិញគឺដោយភារីបាននិយាយហើយគឺប្រទេសនីមួយៗបានចាប់អនុវត្តវិធានការផ្ទាល់ខ្លួនរួចហើយដោយមិនចាំបាច់រង់ចាំការណែនាំរបស់អង្គការសុខភាពពិភពលោកនោះទេ
ជាស្ដែងនៅក្រៅអាមេរិកអូស្ត្រាលីហើយនិងអាល្លឺម៉ង់ប្រទេសអង់គ្លេសគឺទើបតែបានអំពាវនាវដល់ពលរដ្ឋរបស់ខ្លួននឹងកុំឲ្យធ្វើដំណើរទៅប្រទេសចិនបើសិនជាគ្មានការចាំបាច់ក្រុមហ៊ុនហោះហើរអន្តរជាតិធំធំរបស់អង់គ្លេសអាល្លឺម៉ង់អាមេរិកបារាំងជាដើមគឺបានប្រកាសផ្អាកជើងហោះហើរទៅប្រទេសចិនទីក្រុងហុងកុងហើយនៅថ្ងៃនេះតែម្ដងគឺប្រទេសរុស្ស៊ីបានប្រកាសបិទព្រំដែនដីគោកជាមួយនឹងចិនហើយនឹងបានប្រកាសកាត់បន្ថយមធ្យោបាយធ្វើដំណើរទៅប្រទេសចិនជាទីដែលគ្រប់តំបន់ទូទាំងប្រទេសទាំងអស់តាំងតែពីទីក្រុងទីបេផងភេរីត្រូវបានគេរកឃើញមានករណីឆ្លងថ្មីនៃមេរោគកូវីដ-19ភេរីសូមអរគុណជាបុផាសម្រាប់បទអន្តរកម្មក្នុងនាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅរាត្រីនេះ